បងប្អូនណាពុកម៉ែបងប្អូនដីនេះដីនេះលក់ថោកឱកាសចំណេញច្រើនណាស់បងប្អូនណាទីតាំងដីមួយកន្លែងនេះស្ថិតនៅក្នុងក្រុងឧដុង្គម៉ែជ័យខេត្តកំពង់ស្ពឺចិត្តគៀកក្រុងបង្កយបងប្អូនបងប្អូនមើលឃើញទីតាំងសន្តានដីនេះ គឺខ្ពស់ស្រាប់ពិសេសខ្លាំងណាស់បងប្អូននៅចិត្តគៀកនឹងផ្ទះប្រជាជនកុះកនៅខាងមុខនេះ ក្បាលដីជាប់នឹងផ្លូវរត់10ម៉ែត្ររហូតទៅដល់70ម៉ែត្រជំរៅទៅក្រោយរហូតទៅដល់ជាង200ម៉ែត្របងប្អូនបងប្អូនឃើញទេសន្តានដីគឺខ្ពស់ហើយស្រាប់ជាប់នឹងគម្រោងដីឡូដ៏ធំមួយគម្រោងដីឡូនេះចូលជាង10ហិកតា ដែលមានម្ចាស់រួចរាល់ហើយអស់ហើយ បងប្អូនណាទីតាំងដីមួយកន្លែងនេះចិត្តនឹងផ្ទះអ្នកភូមិកកកចិត្តនឹងផ្លូវមេផ្លូវរត់ធ្លុះធ្លាយនៅខាងមុខមានប្រព័ន្ធទឹកភ្លើងរួចជាស្រាប់មានទឹកស្អាតរួចហើយនៅខាងមុខនេះនៅចិត្តនឹងវិទ្យាល័យត្រាចតងនៅខាងមុខមានរោងចក្រនៅចិត្តនឹងអនុអគ្គិសនីមិនពិបាកប្រព័ន្ធភ្លើងបងប្អូនណាបងប្អូនណាចុះពីផ្លូវ51តែ6គីឡូចុះពីផ្សារបាក់ដឹងតែ8គីឡូ ពីភ្នំរៀបភ្នំបសិទ្ធតែ14គីឡូតែប៉ុណ្ណោះតែជាង10គីឡូពីបឹងកប់ស្រូវនៅចិត្តគៀកក្រុងបង្កោយនោះបងប្អូនភ្នំរៀបភ្នំបសិទ្ធហើយនៅព័ទ្ធជុំវិញសិតតែផ្ទះប្រជាជនកុះកអស់ហើយបងប្អូនណាទីតាំងដីមួយកន្លែងនេះម្ចាស់គាត់សម្រេចចិត្តលក់ក្នុងតម្លៃទាបតម្លៃថោកខ្លាំងណាស់បើប្រៀបធៀបពីតម្លៃនៅភ្នំរៀបភ្នំប្រសិទ្ធចម្ងាយខុសគ្នា10គីឡូជាងបន្តិចគាត់សម្រេចចិត្តលក់ខុសពីតម្លៃនៅតំបន់នោះចូល10ដងព្រោះហ្នឹងហើយគាត់ត្រូវការតែ10ដុល្លារស្ដើងតែប៉ុណ្ណោះក្នុង1ម៉ែត្រការ៉េតម្លៃទាបតម្លៃសម្រាប់ចរចាបានពិសេសបន្ថែមទៀតគាត់ត្រូវការបន្ទាន់ទើបបញ្ចេញនៅក្នុងអំឡុងពេលនេះប្លង់រឹងជាឱកាសជាឱកាសសម្រាប់ម្ចាស់ថ្មី